នៅក្នុងនីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះយើងមានបទអន្ទរាគមពីអៀងសុម៉ាញ់ដោយយើងជជែកគ្នាអំពីការធ្លាក់ចុះនៅបំណែកកម្ចាត់ទម្ងន់ 8 ថ្ងៃសុម៉ាញ់ឃើញថានៅទីបំផុតទៅបំណែកកម្ចាត់ចិនបានធ្លាក់ចូលក្នុងមហាសមុទ្រឥណ្ឌាក្បែរកោះម៉ាឌីវនៅថ្ងៃអាទិត្យទី 9 ខែឧសភានេះវេលាម៉ោង 2:24 ម៉ោងសកលនេះបាទតាមសេចក្តីប្រកាសរបស់ទីភ្នាក់ងារអវកាសចិននេះអាចចាត់ទុកថាជាជោគជ័យសម្រាប់វិស័យអវកាសចិនក៏ប៉ុន្តែនៅមុននេះបន្តិចចិនខ្លួនឯងក៏មិនដឹងដែរថាកម្ចាត់នឹងត្រូវត្រឡប់មកផែនដីវិញនៅពេលណានិងត្រូវធ្លាក់នៅត្រង់ណ
ចិនបានបាញ់បង្ហោះរ៉ុកកែតនាំមកដល់ស្នូលទៅក្នុងអវកាសដើម្បីសាងសង់អនាគតស្ថានីយ៍អវកាសដោយប្រើកំជួយឡងម៉ាចប្រាំបេដ៏មានមហិទ្ធិឫទ្ធិនិងជាសមិទ្ធិផលដ៏អស្ចារ្យបំផុតរបស់ចិនហើយឥឡូវនេះគឺជាន់ទី1នៃកំជួយនេះឯងតែម្ដងធីរីដែលត្រូវត្រឡប់មកភពផែនដីវិញក៏ប៉ុន្តែចិនមិនបានផ្សព្វផ្សាយឬក៏ជួលដំណឹងអ្វីសោះតាក់ទងទៅនឹងទីកន្លែង ពេលវេលានិងស្ថានភាពនៃកម្ចួយកើតបែកឥតប៉ុណ្ណាពេលណាធ្លាក់ដល់ដីគឺគ្មានការព្យាករណ៍និងគ្មានដំណាភាពអ្វីទាំងអស់ទោះតែបំណែកនេះមកដល់ដីទើបចេញជាសេចក្តីថ្លែងការណ៍ជាផ្លូវការពេលនេះតាំងតែពីប្រមាណថ្ងៃកន្លងមកនេះមានការបំពោងព័ត៌មានគ្រប់សពបែបយ៉ាងទាំងអស់ទាក់ទងទៅនឹងការវិលត្រឡប់មកភពផែនដីវិញនៃកម្ចួយចិនដែលមានទម្ងន់អាចដល់ទៅ18តោន អ្នកជំនាញអវកាសរុស្ស៊ីគិតថាកម្ចួយរបស់ចិននេះអាចនឹងធ្លាក់ដល់ផែនដីនៅថ្ងៃសៅរ៍វេលាម៉ោង23កន្លះម៉ោងសកលនៅម្ដុំភាគខាងត្បូងនៃប្រទេសឥណ្ឌូនេស៊ីចំណែកអ្នកជំនាញអាមេរិកវិញថាកម្ចួយនោះវានឹងធ្លាក់នៅចន្លោះប្រហែលម៉ោង2និង15នាទីម៉ោងសកលនៅថ្ងៃអាទិត្យនៅម្ដុំឧបទ្វីបអារ៉ាប់អ្នកជំនាញអឺរ៉ុប ថ្លាក់នៅចន្លោះខ្សែស្របខាងជើងនិងខ្សែស្របខាងត្បូងទីសៃសមួយត្រង់តំបន់ដែលពុំមានមនុស្សរស់នៅដោយសារតែមានពាក្យចចាមអារ៉ាមច្រើនពេកភេរីអាញាធរចិនទីបំផុតក៏បានបញ្ចេញប្រតិកម្មយ៉ាងខ្លីថាតាមធម្មតាពេលណាដែលវិលត្រឡប់មកដល់ភពផែនដីវិញកម្ចួយនោះនឹងត្រូវឆេះខ្លាយទៅជាកំទេចល្អិតតូចៗហើយបំណុលសល់បំណែកខ្លះក៏វានឹងត្រូវធ្លាក់ទៅក្នុងទឹកពីព្រោះទឹកវាតំណាងឲ្យដល់ទៅ76%នៃផ្ទៃដី ដូច្នេះហានិភ័យបង្កគ្រោះថ្នាក់ដល់ភពផែនដីដល់សកម្មភាពនៅក្នុងអាកាសដល់មនុស្សគឺមានតិចតួចស្ទួយស្ដាងខ្លាំងណាស់ប៉ុន្តែសុខមិញការដែលមិនអាចគ្រប់គ្រងការវិលត្រឡប់នៃកម្ចួយវិញបានដូច្នេះមានន័យថាសមត្ថភាពអវកាសរបស់ចិននៅមានកម្រិតនៅឡើយតើអាចថាអញ្ចឹងបានទេសុខមិញចាទេភេរីតែបើថាចិនធ្វេសប្រហែសឬក៏ថាចូលចិត្តលេងល្បែងបែបប្រថុយប្រថានវាដូចជាត្រូវជាង ពីព្រោះតាមការពិតទៅនោះភារីចិនមិនអាចគ្រប់គ្រងការវិលត្រឡប់នៃកម្ចួយរបស់ខ្លួនបានមិនមែនដោយហេតុតែមានម៉ាស៊ីនខូចមានបញ្ហាបច្ចេកទេសឬក៏បញ្ហាអ្វីដែលមិនអាចពន្យល់បាននោះទេតែនេះគឺមកពីចេតនារបស់ចិនតែម្ដងពេលសាងសង់កម្ចួយបង្ហោះរ៉ុកកែតទៅអវកាសនោះចិនមិនបានដាក់កម្មវិធីសម្រាប់បញ្ជាការវិលត្រឡប់ទេគឺទុកឲ្យកម្ចួយត្រឡប់មកវិញតាមដំណើរធម្មជាតិ ដំណើរធម្មជាតិនោះភារីគឺគ្រប់ឧបករណ៍យានទាំងឡាយនៅពេលណាដែលត្រឡប់ជ្រៀតចូលមកក្នុងដែនបរិយាកាសនៃភពផែនដីវិញវានឹងបង្កឲ្យមានទំនាញកម្លាំងកកិតនិងកម្ដៅដ៏ខ្លាំងមហិមាឆាបឆេះកំទេចយានោះឧបករណ៍នោះសម្ភារៈនោះឲ្យខ្ទេចខ្ទីស្ទើរមកផងទាំងអស់ឬក៏បើនៅសល់គឺជាបំណែកកំទេចតូចៗហើយអ្នកជំនាញចិនគេរំពឹងទៅលើបាតុភូតនេះទើបមិនកំណត់កម្មវិធីវិលត្រឡប់ ប៉ុន្តែភេរីដឹងទេជាមួយនឹងយានកំជ្រួយដែលមានម៉ាស់មានប្រមាណពី10ទៅ11តោនកម្លាំងកកិតមិនអាចកំទេចបំផ្លាញកំជ្រួយឡងម៉ាជ្រោះចិននេះអស់ទេជាពិសេសទៅទៀតបើតាមអ្នកជំនាញបារាំងកំជ្រួយចិននេះទំនងជាផលិតឡើងដោយមានសម្ភារៈខ្លះជាធាតុមិនឆេះជាធាតុដែលមិនអាចបំបែកអស់បានហើយដូច្នេះហើយបានជានៅសល់មានដុំបំណែកធំៗធ្លាក់មកដី ដែលចិនគួរតែត្រៀមលក្ខណៈវិលត្រឡប់ជាមុនម្យ៉ាងវិញទៀតនោះបំណែកលោហៈទោះបីជាតូចល្អិតផងយ៉ាងណាក៏ដោយភារីបើមានចំនួនដល់តោនហើយស្រោចធ្លាក់មកលើផែនដីវាមិនដែលល្អទេកំទេចយានធ្លាក់មកក្នុងល្បឿន260គីឡូម៉ែត្រក្នុងមួយម៉ោងលើផ្ទះប្រជាជនវាអាចមិនបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរអ្វីដោយអាចផ្កាយធ្លាក់ក្នុងល្បឿន3000-6000គីឡូម៉ែត្រក្នុងមួយម៉ោងមែន ក៏ប៉ុន្តែបើធ្លាក់ចំលើក្បាលមនុស្សច្បាស់ជាស្លាប់ហើយអញ្ចឹងហើយបានជាអ្នកជំនាញអាមេរិកផ្នែកសម្រាមអវកាសជំរុញឲ្យចិនគិត
kết cú mưa làng quên nơi bà chai cơ vị xuyên nâng bê sạc cắm lo mà chú rụt bọt chân nụ. Sống mạnh ở chỗ ta bị môn mốc thua lọc miền đại rửa tế cả đời này cầm chú rụt thật bị áo vỡ cả mộng quên hay nạ vị chia sang màn ai cổ cổ rộng bàn đôi cả đời này chân nằm bên này. Chà, miền thamay chứng kế cứ chân đi anh đó đài. Cả vị chân năm phí quân mà thấy bầm này cầm chú rụt lo mà chú mùi xên tiệt rụt bọt chân lại bánh bằng hoa trên từ khu nông bê sạc cắm môn nụ. Bị vươn tật lọc một phần đầy vĩnh, xa lập đến miền bầm này. Mùi đống thật lẽ chọn lưu phù mùi khi nông bà tích cô đi vua, bằng cô ở miền ca khôi khát chia xong phải rẽ dàng kháng tay dầm nàng lỗ, miền bằng cô ở miền chôn rộng rộng buôn là xa lập tìm. Hái bật kết chấp tăng bì chân năm mươi bom và mùa rồi hai sắp rằm phì chân năm đây bị phục lô chấp đám chê bằng hoa cầm chùi tự áo và ca chỉ lược đồng bông, đòi cồm áo và ca dân nực xô viết mốc. Rốt kẹt rước cơ cầm chùi bằng hoa diễn, ô bà cô rốt tón tờ ba mình chôn tự áo và ca. Bà tam tu lê bà đòi bà nhạc nghiên nà giả, ká bì khách mạc ra chân năm bì bòn mà phấy, miên bà thô bà mán bì mớn thật nà lưu cùng lông đà ra vị thay nè phô phản đầy. Khá lạc chứ bòm ngài thông thông, tùm hôm lưu đọc xong tìm mát, đại ai chứ cổ thân ạ, nâng cùng bông thật kron ká tam đàn trút bì nịch tam rìa rà đà rưu cò telescope bì phản đầy tớ, khá lạc kè rành bà thô tình ổn nút, vì ai tiết chánh chê rê chô mà khnông đài nà tại giả ká phô phản đầy. ขนมระยะเปรี้ยหกสิบชั่งในประวัติอวกาศนี้เมื่อมันนายทมทมในวัตถุได้ผลัดหลังได้มนุษย์บานเวิร์ตตลอดบุกโจลพบแผ่นใดวิ่งขนมจำนวนประมุ่ยปอนการในใต้พิรีชื่อสำนักล้อเมียนใต้มวยดงกุดบานทะเลมกปะจอมมนุษย์ให้มันแทงเพื่อไอ้มนุษย์นุ๊กตรงระบบติดพ้องนี่บัตรตามการกู้เป็นเจ้าระบบเนี่ยจุ่มเลี้ยงอวกาศเอร์ร็อกสมอากรเองสมัยสำหรับบัตรอันตรายกุ้งขนมในตีประกาศอันตรายเชี่ยประจำไงในเรตรีนี้